ប្រាសាទបាឡេឡៃប្រាសាទនេះមានចម្ងាយប្រហែលជា11គីឡូម៉ែត្រពីក្រុងសៀមរាបឬចម្ងាយពីប្រាសាទបាយ័នត្រឹមតែ1.5គីឡូម៉ែត្រប៉ុណ្ណោះមានទីតាំងស្ថិតនៅខាងជើងប្រាសាទភិមានអាកាសនិងនៅខាងក្រោយប្រាសាទទេប្រណំប្រាសាទនេះត្រូវបានកសាងឡើងនៅចុងសតវតីទី12ដែលជាស្នាដៃរបស់ព្រះបិតាព្រះបាទជ័យវរ្ម័នទី7គឺព្រះបាទធនិន្ទ្រវរ្ម័នទី2ក្នុងឆ្នាំ1150ដល់ឆ្នាំ1160 ដើម្បីឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាប្រាសាទនេះមានទ្វារបើក4ទឹដែលប្រាងស្ថិតនៅខាងលើគ្រឹះបីជាន់មានចម្ដားឡើងគ្រប់ទឹនៅតាមហោជាងនិងផ្ដែរទ្វារនៃប្រាសាទនេះស័ក្តិសិទ្ធិតែជាចំណ្លាក់របស់ព្រះពុទ្ធសាសនាប្រាសាទបាលេរីឡៃមានប្រាងធំមួយសង់លើកខឿនដែលមានកម្ពស់ចម្ដားបែតទឹទឹសំខាន់ទាំង4ហើយមានគម្ពីងព័ន្ធជុំវិញប៉ុន្តែនៅសេះសល់ជារៀងគម្ពីងនៅផ្នែកខាងកើត ដែលសង់អំពីថ្មបៃក្រៀមលីលំនឹងការលំអដោយថ្មភក់នៅក្នុងទ្វាបណ្ណោះនៅចុងនៃព្រះពលាមានរូបបដិមាព្រះពុទ្ធសាងអំពីថ្មភក់ដ៏ធំមួយត្រង់កងក្រំទម្រងយកព្រះធរណីជាស័ក្តិសិទ្ធិប្រាសាទបាលីឡៃមានការបាក់បែកអស់ជាច្រើនហើយនៅជុំវិញប្រាសាទមានដើមឈើដុសផ្ដោមលុបយ៉ាងត្រឈឹងត្រឆ័យ